ตะเปรียบบกกวยเกียมนต์พระตุสปรเกียมงคลดอสัพพะสมัตตะโมตะนี Mang ai bằng cruz giải đi ca, a song nung, and I come ca don chi sum lime no kun, loi nha, lung tiêu, đại ban chơi mà cho room, kẹt kang nghe sang bun go sao vuot, good one kul tung yung, mabasa lung nha, to plow, mak sai, plow cho, the bong gay, and vuot nung, plow nung bạc yung gay, lung nha, tuy tuy ធ្វើដាំឈើដាំឈើនោះច្រើនណាស់ហើយដាំដុះបានច្រើនហើយលោកញ្ញាព្រោះបានតែមិនទាន់គ្រប់ទេតេតងនឹងព្រះអង្គលោកអ្នកទុបក្រងហ្នឹងហើយបានចូលរួមបោះពុំសភៅឥឡូវក្នុងថ្ងៃនេះបានធ្វើកិច្ចអភ័យទានដើម្បីជីវ័នកុសលជួយសង្គ្រោះជីវិតអ្នកដតីនៅក្នុងសិលសាលទី1បាណាតិបាត ធ្វើឲ្យអ្នកដតីបានសេចក្តីសុខរួចផុតពីសេចក្តីស្លាប់ហ្នឹងបុណ្យកុសលអានិសង្សយើងបានរួចផុតពីគ្រោះថ្នាក់គ្រោះភ័យផ្សេងៗអញ្ចឹងទៅបើនៅទំលាប់ប្រទេសស្រីលង្កានៅពេលដែលលោកឪពុកអ្នកម្ដាយសាច់ញាតិណាឈឺធ្ងន់ទៅស្រុកយើងចូលចិត្តប្រឡែងត្រីបើស្រុកនោះគេទៅទិញគូពីកន្លែងសត្វទឃាតឋាន ដើម្បីយកទៅប្រឡែងនៅកន្លែងអភ័យដ្ឋាននៅប្រទេសគេគេមានតំបន់ព្រៃមួយចឹងគេកំណត់ដោយរដ្ឋថាជាតំបន់អភ័យភូមិអ្នកណាប៉ះពាល់បាននេសាទនៅកន្លែងហ្នឹងដូចនៅមុខវាំងយើងចឹងណាមុខវាំងហ្នឹងទន្លេហ្នឹងជាអភ័យភូមិត្រីនៅហ្នឹងនេសាទអត់បានទេចឹងនៅប្រទេសស្រីលង្កាហ្នឹងគេកំណត់ដីមកកន្លែងហ្នឹងព្រៃមកកន្លែងហ្នឹងជាព្រៃអភ័យភូមិហើយ គេយកសัตว์ហ្នឹងទៅប្រឡែងហ្នឹងត្រឡប់មកវិញគេជូនបុណ្យលោកឪពុកអ្នកម្ដាយថាពុកកម្មាខ្ញុំបានប្រឡែងសัตว์សង្គ្រោះជីវិតគេឲ្យផុតពីកន្លែងសម្លាប់ចឹងបុណ្យកសោសូមម៉ែអនុមោទនីហើយសូមម៉ែបានជាសះស្បើយពីរោគាពីតចឹងណាមានកករណីមួយនោះឪពុកម្ដាយឈឺគេនិមន្តលោកទៅជួយដោយថា ឲ្យពោឲ្យចេះសັດដែលទិញពីកន្លែងសັດតាគេតឋានហ្នឹងប្រមូលលុយបានទិញពីរទិញបានសັດគោនឹងពីរអាគោទី3វាមិនត្រូវមកគេកាប់ដែរពីព្រោះគេយកអាពីរចេញអាទី3ត្រូវមកឲ្យគេកាប់ហើយដាក់អាទី3ហ្នឹងវាយំបណ្ដោយលោកញ៉ាវាស្រក់ទឹកភ្នែកតក់តក់នឹងកន្លែងដែលគេទិញហ្នឹងវាហាក់ដូចជាញ៉ៃថាហេតុអីមិនជួយខ្ញុំផងជួយតែអាពីរមុខចឹង ហើយលោកអាណិតលោកអ្នកទៅជាមួយនឹងលោកអាណិតលោកជជែកជាមួយគ្នាអញ្ចឹងទៅក៏បានហើយបើមិនជួយវាដូចមិនដូចថាវាមិនអស់ចិត្តណាវាស្រក់ទឹកភ្នែកដាក់នឹងមុខអញ្ចឹងក៏ប្រមូលលុយគ្នាទិញអាគូទី3ហ្នឹងយកទៅប្រឡែងដែរប៉ុន្តែអ្វីដែលចម្លែកហ្នឹងនៅពេលដែលដាក់គូហ្នឹងយកទៅប្រឡែងគូទី3ហ្នឹងវាមកលុតជង្គង់នៅមុខលោក វាមកលុតជង្គង់វាហាក់ដូចជាថាសុំអរគុណដែលបានជួយសង្គ្រោះជីវិតចឹងណាហើយក៏វាទៅនៅក្នុងព្រៃនឹងទៅកន្លែងអភ័យភូមិរបស់រដ្ឋគេនឹងទៅអញ្ចឹងចែកមួយដែលយើងគិតពិចារណាសម្គាល់ថាយើងបានជួយសង្គ្រោះជីវិតអ្នកដតីនៅក្នុងធម៌ថាការរក្សាសីលនឹង បើនិយាយពីផលពីអានិសង្សនឹងខ្ពស់ខ្ពស់ជាងការឲ្យទានឆ្ងាយការជៀសវាងពីការសម្លាប់ការលួចការប្រព្រឹត្តខុសក្នុងកាមការកុហកការផឹកទឹកស្រវឹងនឹងបន់ដែលធ្វើតាមរយៈការរក្សាសីលនឹងបានបន់ច្រើនជាងការធ្វើទាននឹងរាប់រយដងពីព្រោះបើឲ្យបាយឲ្យទឹក
nâng ao rồi bỏ bò đi phố bên là cà đã xa xa cứ ao chỉ vật nè đợt tây hay ao kê bàn sóc ao kê bàn sóc cái đống rum mình nia ao kê thì chẹt thì chùm hay bòn nâng để thà mua thà bàn pha là này xong chớ nói xa thu ai nè đợt tây nâng bàn sẽ cái đây sóc rồi thuận bị tục chẳng xong nhận nhôm tặng ó ăn mua tình đi